បាទកូរៀនតាញូបាទក៏សូមគោរពលំអោនកាយជម្រាបសួរដល់បងប្អូនបាទជាពិសេសបងបងដែលតែងតែស្នេហានៅវិស័យបាទតារាសម្ដែងក៏ដូចជាសិល្បៈកូរ៉េបាទហើយថ្ងៃនេះដែរខ្ញុំបាទក៏សូមលើកយកនៅព័ត៌មានថ្មីមួយបាទគឺតួក្មេងៗល្បីឈ្មោះចំនួនមុនបាទ5រូបស្ទើរគ្មានអ្នកស្គាល់ក្រោយចម្រើនវ័យប្រែមកពេកបាទហើយចង់ដឹងថាព័ត៌មាននេះយ៉ាងណាក៏ដូចជាអត្តន័យឬក៏រូបភាពបាទរូបតារាទាំង5បាទនឹងគាត់ប្រែមុខមាត់យ៉ាងណានោះក៏សូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាបាទនៅពេលដែលក្មេងៗចាប់ផ្ដើមពេញវ័យសម្រស់របស់ពួកគេនឹងប្រែប្រួលទាំងកម្ពស់មាត់និងមុខមាត់បាទដូចតារាវ័យក្មេងដ៏គួរឲ្យស្រឡាញ់របស់អាស៊ីចំនួនមុនពេលនេះធំធាត់ចម្រើនវ័យច្រើនណាស់រហូតអ្នកខ្លះធ្វើឲ្យមហាជនមើលសឹងមិនស្គាល់ទៀតផងថ្ងៃនេះសប្បាយសូមបង្ហាញជូនតារា5ដួងរបស់អាស៊ីដែលចាប់ចិត្តអ្នកគាំទ្រតាមរយៈការសម្ដែងរបស់គេកាលពីនៅក្មេងហើយរហូតដល់បច្ចុប្បន្នតារាទាំងនេះក៏នៅរះក្នុងវិថីសិល្បៈដដែលប៉ុន្តែគ្មានគ្រាន់តែថារូបរាងរបស់ពួកគេមានការផ្លាស់ប្ដូរច្រើនបាទនេះទីរូបទី1នេះបាទគឺតារាសម្ដែងកូរ៉េគឹមសូហេយុនបាទនេះគាត់នេះបាទនេះកាលពីតូចបាទនេះគឺរូបគាត់ប្រែទៅធំបាទគឺខុសគ្នាឲ្យស្រឡះបាទគឹមសូហេយុនគឺជាអតីតតួអង្គក្មេងម្នាក់ដែលតែងបង្ហាញខ្លួននៅក្នុងខ្សែភាពយន្តកូរ៉េជាច្រើនកាយវិការសម្ដែងបូករួមនឹងភាពក្រមិចក្រមើមបែបក្មេងរបស់សូហេយុនបានធ្វើឲ្យទស្សនិកជនជាច្រើនស្រឡាញ់បាទខ្ញុំទៅបាទស្រឡាញ់គាំទ្រឈានចូលដល់ពេលបច្ចុប្បន្ននេះតួក្មេងម្នាក់នេះធំលូតលាស់មានសម្រស់គួរជាទីស្នេហាក្រៅពីរក្សាអាជីពជាតារាសម្ដែងដដែលនាងក៏ត្រូវប៉ាន់ខ្លាំងក្នុងការងារថតម៉ូដដែរបាទនេះគាត់ពេលធំបាទពេលធំស្រស់ស្អាតមែនតើបាទបាទនេះបាទបាទហើយទី2នេះបាទនេះគឺតារាសម្ដែងកូរ៉េគឹមហ៊ីចុងបាទនេះគាត់កាលពីតូចมันខុសពីគឹមសូហយុនប៉ុន្មានទេសម្រាប់ហ៊ីចុងត្រូវមហាជនស្គាល់តាំងពីតូចតាមរយៈវត្តមានសម្ដែងក្នុងរឿងជាច្រើនប៉ុន្តែកាលពីនៅក្មេងតារាស្រីម្នាក់នេះមានសម្បុររាងស្រអែមបន្តិចមិនទាន់ពេញឆ្អឹងសំទោសអាមិនទាន់ចេញសម្រស់ខ្លាំងឡើយរហូតមកដល់ពេលបច្ចុប្បន្ននាងស្រាប់តែប្រែប្រួលច្រើនតែកចិត្តអ្នកគ្រប់គ្រងជាច្រើនពិសេសបុរសបរោះដោយសារសម្រស់នាងកាន់តែស្រស់ស្អាតនិងស៊ិចស៊ីទៀតបាទនេះគឺជារូបបាទរូបនាងពេលធំបាទស្អាតមែនតើបាទនេះបាទបាទទៅស្រស់ស្អាតហើយស៊ិចស៊ីមែនតើបាទបាទហើយទី3នេះគឺតារាសម្ដែងចិនបាទវងសាសាបាទបាទនេះរូបកាលពីនៅក្មេងបាទមុខមាត់មិនស្អាតប៉ុន្មានទេបាទនេះមើលតោះ
បាទមិនតែដល់ធំឡើងស្អាតបាទក្មេងស្រីម្នាក់ដែលតែងតែដើរតួកុមារក្លាហានកាលពីមុនពេលនេះធំពេញរូបពេញរាងហើយសាសាបានកែប្រែសម្ផស្សគួរឲ្យភ្ញាក់ផ្អើលពេលបង្ហាញខ្លួនកាលពីពេលថ្មីថ្មីនេះបើប្រៀបពីមុននឹងឥឡូវអាចមានអ្នកច្រឡំថាជាមនុស្សពីរអ្នកផ្សេងគ្នាទៀតផងបាទនេះរូបគាត់ពេលធំបាទបាទមើលចាស់បាទខុសគ្នាដាច់ស្រឡះបាទហើយទី4ហ្នឹងគឺតារាសម្ដែងបាទស៊ីនដុងវូបាទនេះកាលពីក្មេងបាទកាលពីក្មេងសស្អាតមែនតែនបាទចូលដល់តារារូបនេះវិញពេលឃើញរូបរាងបច្ចុប្បន្នប្រកបណាស់มันមានមនុស្សច្រើនទេដែលចាំលោកបានប៉ុន្តែបើនិយាយពីតួអង្គគោម៉ាជុនកាលពីតូចក្នុងរឿងនំប៉័ងមិនចាំស្នែវិញច្បាស់ជាមានអ្នកនៅចាំបាទកុមារតូចម្នាក់នោះនៅពេលនេះធំពេញកំឡោះស្ដោកហើយហើយក៏កំពុងតស៊ូពេញទំហឹងជាបន្តបន្ទាប់ក្នុងវិថីសិល្បៈផងដែរបាទនេះបាទគាត់ពេលធំបាទពេលធំក៏នៅតែស្អាតបាទបាទហើយទី5ហ្នឹងគឺតារាសម្ដែងចិនបាទស៊ីយុនសានបាទស៊ីយុនសានបាទកាលនៅពីវ័យកុមារតារាសម្ដែងរូបនេះល្បីឈ្មោះមិនធម្មតាទេបើប្រៀបធៀបជាមួយតួអង្គក្មេងៗដទៃទៀតក្នុងអំឡុងទសវត្សឆ្នាំ1990ដោយសារមុខប៉ោងប៉ោងនិងទេពកោសល្យប៉ិនប្រសប់ក្នុងការសម្ដែងជាពិសេសក្នុងរឿងបែបក្បាច់គុណទៀតនោះកាន់តែធ្វើឲ្យទស្សនិកជនគាំទ្រពេញទឹកពេញដីប៉ុន្តែកន្លងផុតទៅជាច្រើនឆ្នាំរូបរាងប្រុសសង្ហាវ័យ27ឆ្នាំរូបនេះមានការផ្លាស់ប្ដូរច្រើនហើយរយៈពេលចុងក្រោយនេះក៏មិនសូវឃើញលោកនៅក្នុងខ្សែភាពយន្តនានាទៀតដែរបាទនេះគឺគាត់បាទបាទ27ឆ្នាំហើយបាទបាទនេះបាទបាទហើយព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែត្រឹមនេះបាទហើយសូមអរគុណសម្រាប់ការ Subscribe Like Comment និង Share អរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមដល់ចប់បាទហើយខ្ញុំបាទក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងដែលកើតមាននៅពេលអានព័ត៌មានក៏ដូចជាអក្ខរាវិរុទ្ធបាទខ្ញុំបាទសូមអរគុណសូមជម្រាបលា